សម្តេចតេជោហ៊ុនសែនបានប្រកាសស្វែងរកម្ចាស់សម្បត្តិដែលបានសរសេរវិក្កយបត្រនៅបាយស្លឹកចេកនៅរសៀលថ្ងៃទី20ខែតុលាឆ្នាំ2020នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានបញ្ជាឲ្យស្វែងរកអ្នកសរសេរលិខិតថ្លែងអំណរគុណដែលបានដាក់នៅក្នុងបាយកញ្ចប់ស្លឹកចេកជូនកងទ័ពដែលបានចូលរួមកិច្ចសហប្រតិបត្តិការសង្គ្រោះប្រជាពលរដ្ឋដោយគ្រោះទឹកជំនន់ដើម្បីផ្ដល់ជូននៅរង្វាន់ពិសេសមួយគួរបញ្ជាក់ផងដែរថាប្រជាពលរដ្ឋដែលស្ថិតនៅភូមិគោកកឋិនឃុំគោកកឋិនស្រុកថ្មពួកបានវេចខ្ចប់បាយស្លឹកចេកឲ្យកងកម្លាំងហូបក្រោយពីចុះកិច្ចប្រតិបត្តិការជួយសង្គ្រោះរបស់ប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ភ្លៀងមកកាន់ទីទួលសុវត្ថិភាពនៅពេលដែលកងកម្លាំងបើកកញ្ចប់បាយដើម្បីហូបស្រាប់តែឃើញលិខិតអំណរគុណមួយដែលមានអត្ថន័យយ៉ាងដូចនេះថាខ្ញុំបាទញៀនសំខឿនព្រមទាំងភរិយាបានសូមថ្លែងអំណរគុណចំពោះបងបងទាហានដែលបានជួយសង្គ្រោះប្រជាពលរដ្ឋនៅឃុំគោកកឋិនទូទាំងភូមិខ្ញុំបាទពុំមានមហូបអ្វីនោះទេមានតែពងទាចៀនប៉ុណ្ណោះសូមអរគុណបងបងទាហានទាំងអស់គ្នាលោកឧត្តមសេនីយ៍តូសេងធរិនមេបញ្ជាការរងនាយសេនាធិការយោធាភូមិភាគទី5បានសរសេរនៅក្នុង Facebook ផ្លូវការថានៅថ្ងៃទី19ថ្ងៃខែ10 2020វរៈសេនីយ៍តូលេខ514កងពលតួលេខ51ទទួលបានលិខិតមួយសន្លឹកដាក់នៅក្នុងកញ្ចប់បាយជាការផ្ដល់កម្លាំងចិត្តយ៉ាងធំធេងដល់កងកម្លាំងយើងអរគុណសូមបញ្ជាក់ផងដែរថាប្រជាពលរដ្ឋដែលស្ថិតនៅក្នុងគោកកឋិនឲ្យតែកងកម្លាំងចុះជួយធ្វើអ្វីមួយនៅក្នុងមូលដ្ឋានតែងតែដាំបាយវិចខ្ចប់ក្នុងមួយគ្រួសារមួយកំចប់ជូនទៅដល់កងកម្លាំងយើងសម្រាប់ហូប